នៅក្នុងវីដេអូនេះគឺខ្ញុំនឹងចែករំលែកពី topic មួយដែលវាពិតជាសំខាន់មែនទែនហើយវាមានប្រយោជន៍ចំពោះអ្នកដែលទៅសេ Flutter ទាំងអស់គ្នាមិនថាអ្នករៀនឬក៏អ្នកកំពុងធ្វើការទេនៅពេលដែលយើងប្រើ Windows អញ្ចឹងយើងចង់ build JIS app យើង build អត់បានទេត្រូវទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកចែករំលែកពី solution មួយដល់អ្នកទាំងអស់គ្នាដែលវាពិតជា useful មែនទែនអញ្ចឹងមួយទៀតគឺសម្រាប់អ្នកដែលប្រើ MacBook ប៉ុន្តែធម្មតា MacBook គឺយើងអាច run មួយ IIS បានប៉ុន្តែបានតែ emulator ទេមិនមែនជា real device ប៉ុន្តែយើងចង់ run នៅលើ real device យើងត្រូវតែ enroll នៅ Apple Developer Account ដែលយើងត្រូវបង់លុយប្រហែលជា700ដុល្លារអញ្ចឹងវាធ្វើឲ្យយើងខាត100ដុល្លារពេលខ្លះយើងគ្រាន់តែចង់ test app របស់យើងយកអត់ទាន់ចង់ដាក់លើ Play Store App Store អីទេអញ្ចឹងវាធ្វើឲ្យយើងត្រូវទៅទិញ account អីផ្សេងផ្សេងអញ្ចឹងវាចំណាញ់2ណាទី1អ្នកប្រើ Windows ក៏យើងអាច build IIS app បានទី2អ្នកដែលប្រើ MacBook ស្រាប់ក៏ដោយតែយើងចង់ run លើ real device យើងចង់ test នៅលើ real device អីផ្សេងផ្សេងយើងអាច build បានដោយ free អត់អស់លុយទេអញ្ចឹងអានេះគឺជា project ខ្ញុំមួយដែល project នេះគឺជា project ដែលខ្ញុំរៀនសោះឯង project counter app តែខ្ញុំយក project នេះទៅខ្ញុំខ្ជិលបង្កើត project ថ្មី so អ្វីដែលយើងត្រូវធៀបអ្វីដែលយើងត្រូវធៀបនោះគឺយើងទី1យើងត្រូវប្រើ GitHub បាទយើងប្រើ GitHub ដើម្បីយើងបង្កើត repository ហើយយើងនឹងធ្វើការ build នេះយើងធ្វើការ build project របស់យើងនៅក្នុង GitHub នឹងដោយប្រើ GitHub action អញ្ចឹងទោះបីជាយើងប្រើwindow ក៏ដោយក៏យើងអាចធ្វើបានដែរនេះយើងប្រើ mac ក៏យើងអាច build បានដូចគ្នាហើយទី2យើងត្រូវប្រើuscala នេះ scala នេះអញ្ចឹង uscala នេះវានឹងយើងអាច install អា app ហ្នឹងនៅក្នុង iPhone របស់យើងអញ្ចឹងយើងអាចទៅធ្វើការ install អា app អីគេ file របស់ IIS ហ្នឹងហ្នឹងអូខេតោះឥឡូវកុំឲ្យខាត់ពេលយូរជាដំបូងខ្ញុំអាចចូលទៅក្នុង GitHub របស់ខ្ញុំហើយខ្ញុំបង្កើត repository ថ្មីអញ្ចឹងយើងដាក់ repository នេះយើងចង់ដាក់ឈ្មោះក៏បានដែរអូម៉ែថាឥឡូវខ្ញុំដាក់ថា my app អញ្ចឹង my app ខ្ញុំដាក់អញ្ចឹងណាដាក់ថា my app ឬក៏អ្នកទាំងគ្នាអាចដាក់អីក៏បានដែរ whatever អញ្ចឹងខ្ញុំយក public ទៅព្រោះអត់មានអីសំខាន់ទេខ្ញុំបង្កើតចោល my app អញ្ចឹងខ្ញុំ create repository ថ្មីបន្តមកទៀតខ្ញុំគ្រាន់តែពេលដែលយើង create អញ្ចឹងហើយយើងគ្រាន់តែ copy command នេះ copy ទាំងអស់មកដល់មកយើង pass លើ terminal VS Code ក៏ដោយ Android Studio ក៏ដោយយើងចូលមក terminal មកយើង pass command នឹងចូលអូខេโอเคបាទបន្ទាប់មកយើងអាច git add អូខេយើង git add អញ្ចឹងយើង git commit -m message ដែលយើងចង់ដាក់អូខេ init project enter បន្ទាប់មកយើងអាច git push អញ្ចឹងយើង push code របស់យើងឡើងតើអូខេអញ្ចឹងនេះ repository យើងអាចចុចនៅលើ link ហ្នឹងតើអូខេបាទអញ្ចឹងវាបើកមកហើយនេះអូខេបន្តមកទៀតអ្វីដែលយើងត្រូវត្រៀមនោះគឺថាយើងអាចប្រើនៅ action យើងប្រើ GitHub action នេះដើម្បីធ្វើការ build យើងបន្តែយើងក៏ត្រូវការនៅ code មួយចំនួននេះ code នេះក៏ខ្ញុំបានត្រៀមហើយដែរអូខេនេះអញ្ចឹងខ្ញុំត្រូវការ copy អាហ្នឹងចាំខ្ញុំដាក់ឲ្យអ្នកទាំងគ្នាបន្តមកទៀតយើងអាចចូលទៅក្នុង action អូខេ action repository យើងបន្តមកយើងយក configure that នេះមកយើងយក that ហើយបើយើងអត់ឃើញយើងអាច search បានបន្តមកទៀតយើង replace កន្លែងនេះយើង control A មកហើយយើង replace ជាមួយនឹង code របស់យើងដែល code ទាំងអស់នេះវានឹងធ្វើការ build ឲ្យយើង
នៅលើ GitHub Action ហ្នឹងហើយយើង commit មកខ្លាំងនេះយើង commit ទៀតអូខេអញ្ចឹងតែប៉ុណ្្នឹងមកយើងអាចចូលទៅក្នុងយើងអាចមួយទៀតយើងត្រូវចូលក្នុង setting យើងចូល scroll down នៅក្នុងកន្លែងនៅក្នុងកន្លែង immersion យើង scroll down យើងអាចចូលទៅក្នុង action okay action តាមនេះយើងអាចចូលទៅក្នុងយើងចូលទៅក្នុងកន្លែង read and write permission ហើយយើង save មកអូខេតែបើនៅមកគឺយើងចប់ហើយអញ្ចឹង step បន្ទាប់គឺ easy មែនតើយើងចូលទៅក្នុង setting okay ចូលក្នុង setting បន្ទាប់មកទៀតយើងអាចនេះ click ទៅលើនេះយើងមាន workflow របស់យើង iOS IPABL ចុចលើ iOS IPABL នឹងមកតោះមកយើងយកកន្លែង run workflow ហើយយើងចុច run workflow នឹងមកអូខេអញ្ចឹងយើង refresh បន្តិចទៅយើងនឹងឃើញវាពង build ឲ្យយើងអញ្ចឹងនៅពេលដែលវា build ចប់វានឹងចេញឲ្យយើង download នេះខ្ញុំនឹងចូលឧទាហរណ៍ design ខ្ញុំបានធ្វើមុននឹងហើយអញ្ចឹងខ្ញុំមាននេះខ្ញុំមាន counter app នេះអញ្ចឹងនៅពេលដែល build ចប់យើងអាចចូលទៅក្នុង repository របស់យើងយើងអាចឃើញ release version 1ហើយយើងអាចចូលទៅ download នេះ download IPA file របស់យើងអូខេអញ្ចឹងតិចទៀតខ្ញុំនឹងបង្ហាញអ្នកទាំងគ្នានៅក្នុង mobile ម្ដងអូខេបាទโอเคអញ្ចឹងនៅក្នុង mobile របស់យើងយើងគ្រាន់តែចូលទៅក្នុង Safari ហើយយើង search មកយើងយក use នេះយើងវាយ URL នេះមកបាទ use scarlet អូខេយើងចុច go ចាំតិចទៅព្រោះវាយើងយូរតិចកន្លែងហ្នឹងសុំបើមួយ3G អូខេបាទអញ្ចឹងនៅក្នុងកន្លែងនេះអ្នកត្រូវ scroll មកក្រោមបន្តិចមកហើយយើងចុចទៅលើពាក្យថា install អញ្ចឹងកន្លែងនេះវាយើងបិទទៅអានេះ advertise គេទេចុចម្ដងទៀតអូខេអញ្ចឹងកន្លែងនេះយើងអាចចុចទៅលើ direct install អញ្ចឹងយើងចាំ10 second ទៅអូខេអញ្ចឹងយើងចុច open ហើយចុច install អូខេចឹងចាំតិចបន្តមកកន្លែងនេះវាបើកបានប៉ុណ្ណឹងយើងអត់ទាន់បើកបានទេហើយយើងអាចចុច cancel ហើយយើងត្រូវចូលទៅក្នុង setting ដើម្បីយើងទៅចូលទៅក្នុង general យើងចូលទៅកន្លែង VPN នេះបន្តមកយើងចុច trust មកអូខេចុច trust app ហ្នឹងមកដើម្បីយើង verify បន្តមកទៀតយើងអាចចូលទៅក្នុង scarlet ហ្នឹងយើងបើកមកអញ្ចឹងនៅក្នុងកន្លែងនេះយើងអាចខ្ញុំសូមយក don't allow notification អញ្ចឹងកន្លែងនេះយើងអាច download អីផ្សេងផ្សេងបានប៉ុន្តែយើងអត់មានយើងអត់មានចង់ download app ហ្នឹងទេយើងចង់ download ចេញពី GitHub របស់យើងអញ្ចឹងមុនហ្នឹងយើងអាចចូលទៅក្នុង GitHub របស់យើងអញ្ចឹងនៅពេលដែលវា build ចប់អញ្ចឹងយើងចូលទៅក្នុង Safari អញ្ចឹងខ្ញុំអាច search GitHub របស់ខ្ញុំដូចជា GitHub ខ្ញុំ public អញ្ចឹងខ្ញុំដាក់ GitHub ហើយនឹងឈ្មោះ GitHub ខ្ញុំមកអូខេអញ្ចឹងវា load មកហើយអញ្ចឹងខ្ញុំអាចចូលទៅក្នុង repository អញ្ចឹង repository ខ្ញុំអាចចូលទៅក្នុង my app អញ្ចឹងខ្ញុំចូលទៅខ្ញុំឃើញនេះខ្ញុំឃើញមាន release ហើយអូខេខ្ញុំឃើញមាន release ចុចលើ release ហ្នឹងមកបន្ទាប់មកយើង download flutter ពញើនេះឥឡូវគេ extension IPA បន្ទាប់មកយើង download អូខេអញ្ចឹងយើងចាំតិចទៅ
អញ្ចឹងនៅពេលដែលយើង download ចប់យើងចូលមកក្នុង Scarlett app របស់យើងវិញមកចុច download កន្លែងនេះបន្ទាប់មកយើងចុចទៅលើ icon នេះ Okay icon download ខាងលើនេះបន្ទាប់មកយើងអាចចុចនេះបើយើងឲ្យមួយណាយើងមើលមើលម៉ោងម៉ាត់ម៉ោង11:32នេះអាក្រោយនេះ Okay អញ្ចឹងយើង download មកវា install ឲ្យយើងនេះ Okay អញ្ចឹងនៅពេលដែលវា install ចប់វានឹង load នៅលើ home screen របស់យើងហ្នឹង Okay នេះយើងចុច install download Okay ចឹងយើង back មក home របស់យើងវិញនេះវា install យើងចុច Okay នេះចឹងគឺងាយមែនតើចឹងមិនថាអ្នកនរគ្នាប្រើ Android មិនថាអ្នកនរគ្នាប្រើ sorry មិនថាអ្នកនរគ្នាប្រើ Windows ឬក៏យើងប្រើ Mac អីទេយើងអាច build iOS បានដូចគ្នា Okay សម្រាប់យើង build release this testing ឬក៏យើង build ទៅឲ្យ May របស់យើងឬក៏ client របស់យើងអីផ្សេងៗយើងអាចធ្វើបែបហ្នឹងបាទ Okay ចឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូនេះសម្រាប់ problem អីផ្សេងៗអ្នកនរគ្នាអាច comment មកខ្ញុំនឹងជួយដោះស្រាយបញ្ហាឲ្យអ្នកនរគ្នាអូខេអរគុណច្រើនអ្នកនរគ្នា